MSI Model 15ជា laptop ដែលស័ក្តិសមបំផុតសម្រាប់អ្នកធ្វើការនិងសិស្សនិស្សិតដែលកំពុងស្វែងរកកុំព្យូទ័រយួរដៃមួយដែលមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបំពេញការងារទូទៅបានវាមានតួខ្លួនជាអាលុយមីញ៉ូមជាមួយទម្ងន់ត្រឹម 1.6 គីឡូក្រាមនិងមានកម្រាស់ 18.9 មីលីម៉ែត្រសម្រាប់កម្រាស់និងទម្ងន់ប៉ុណ្ណេះវាសមស្របល្មមក្នុងការស្ពាយយកទៅតាមខ្លួនបានស្រួលការរចនារូបរាងផ្នែកខាងលើនេះគឺរៀបស្មើស្អាតដោយមានតែ logo អក្សរ MSI មួយប៉ុណ្ណោះផ្នែកខាងស្ដាំមានរន្ធ USB 3.22 slot ដាក់ memory micro SD card មួយខាងឆ្វេងមានរន្ធ power រន្ធ HDMI រន្ធ type C រន្ធ USB 3.2 មួយទៀតនិងរន្ធដោតកាសខាងក្រោយមានរន្ធបញ្ចេញកម្ដៅ laptop នេះក៏មានកង្ហារ2ជាមួយបន្ទះបន្ថយកម្ដៅ3ចំណែករន្ធ speaker ស្ថិតនៅផ្នែកខាងក្រោមនៅគែមសងខាងឆ្វេងស្ដាំវាបញ្ចេញសំឡេងបានលឺខ្លាំងល្មមតែវាស្ទើរលើកម្រិតបាសវាល្មមសម្រាប់ការទស្សនាវីដេអូឬស្ដាប់តន្ត្រីនៅក្នុងបន្ទប់សម្រាប់ការចាប់បើក laptop នេះគឺយើងអាចប្រើដៃម្ខាងបើកបានស្រួលដោយអេក្រង់វាអាចកាច់ទៅក្រោយបានដល់180ដឺក្រេវាងាយស្រួលនៅពេលដែលចង់បង្ហាញអ្វីមួយឲ្យអ្នកដែលអង្គុយទល់មុខយើងបានឃើញដោយមិនចាំបាច់ត្រូវបង្វិល laptop នោះទេទៅលើផ្នែកអេក្រង់វាមានទំហំ 15.6 អ៊ីនជាប្រភេទ IPS មានកម្រិតបង្ហាញ Full HD និងល្បឿន Refresh Rate 60Hz វាមានកែមអេក្រង់ស្ដើងជាមួយកាមេរ៉ា Webcam កម្រិត HD មួយគ្រាប់នៅខាងលើនេះវាជាអេក្រង់ល្អមួយដែលបង្ហាញសាច់រូបភាពបានច្បាស់ល្អល្មមក្នុងការទស្សនាវីដេអូឬខ្សែភាពយន្តផ្សេងៗកម្រិត Brightness វាមិនសូវជាភ្លឺខ្លាំងមែនតែបន្ទះអេក្រង់នេះវាការពារពីចំណាំងផ្លាតពន្លឺបានប្រសើរអញ្ចឹងវាអំណោយផលល្អគ្រាន់បើសម្រាប់ការយកទៅប្រើនៅខាងក្រៅបានសម្រាប់ក្តារចុច Keyboard វាធំទូលាយល្អងាយស្រួលដាក់ម្រាមដៃចុចហើយក៏ផ្ដល់សំឡេងស្ងាត់ពេលវាអក្សរផងដែររំលេចជាមួយភ្លើងពណ៌សជះពីក្រោមគ្រាប់ Keyboard នេះ Mousepad នៅចំកណ្ដាលនេះវាមិនសូវជាធំពេកទេវាល្មមងាយឲ្យយើងដាក់ដៃអូសបញ្ជាទៅមកបានស្រួលទៅលើផ្នែកកម្លាំងម៉ាស៊ីន MSI Model 15ដែលខ្ញុំបង្ហាញនេះបំពាក់ CPU AMD Ryzen 7 5700U មាន8 Core 16 Thread GPU AMD Radeon Graphics RAM 8GB DDR4 Storage 512GB យើងក៏អាចធ្វើការដំឡើង RAM និង Storage បានបើសិនជាគិតថាទំហំប៉ុណ្ណឹងមិនទាន់គ្រប់គ្រាន់សម្រាប់កម្លាំងម៉ាស៊ីនប៉ុណ្ណេះវាខ្លាំងហើយទៅលើការប្រើប្រាស់ទូទៅការងារក្នុង Office Design ឬកាត់វីដេអូខ្នាត Full HD ជាដើមហើយបើសិនជាត្រូវការលេងហ្គេមកំដរអារម្មណ៍មួយពេលអីវាអាចលេងបានជាមួយហ្គេមដែលមានក្រាហ្វិកល្មមដូចជា Dota 2 Valorant ត្រឹមកម្រិតក្រាហ្វិក High វាអាចអស់បានរលូនល្អហើយទៅលើថាមពលថ្មវាអាចអស់បានខ្ទង់6ទៅ7ម៉ោងសម្រាប់ការប្រើធម្មតាទូទៅជាមួយដុំសាកល្បឿន65វ៉ាត់ដែលអាចបញ្ចូលថាមពលថ្មវិញឆាប់ពេញផងដែរ MSI Model 15មានតម្លៃ$799លោកអ្នកអាចរកទិញបាននៅហាងលក់ទូរស័ព្ទដៃនីកាឬនីកាកុំព្យូទ័រជាមួយការធានាជូនរយៈពេល1ឆ្នាំនិងមានការថែមជូនកាបូបដាក់ laptop mouse និង mousepad ផងដែរអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត